ដូចជាសារកានិសក្យៈអីចឹងព្រះអង្គស្ដាប់ពធัวរឿយរឿយមកដល់បត្រៃសរណគមប៉ុន្តែសិក្ខាបទនៅខ្វះខាតណាលោកនៅព្រះអង្គនៅសោយស្រាភាសារាជសព្ទហ្នឹងហៅសោយទឹកចាន់ចណជើងដូណាមិនទឹកផ្លែចាន់ទេប្រែថាទឹកកាចបលៃថាចាន់ដាក់ហ្នឹងនៅសោយទឹកចាន់ហ្នឹងតែដល់ទៅពេលសោយបទីបង្គត់ព្រះអង្គត្រាស់ថាជាព្រះសោតាបានរហូតដល់ទៅផ្អើក្នុងសក្យៈវងហ្នឹងថាបើសរកានិហ្នឹងជាព្រះសោតាបានយើងទាំងអស់គ្នាមាននរណាជាបថុជនបើសរកានិអត់តន់គ្រប់សិល5ផងហើយយើងសត្វសិល5មកយូរហើយវាមិនមែននៅត្រង់សិល5ហើយត្រូវតែជាព្រះសោតាបានទេណាកណាមវាតលសោតាបត្តមៈកើតឡើងហើយសរកានិគឺធ្វើសិក្ខាបទ5ហ្នឹងឲ្យបរិបូរសម្រាប់ជាមួយគ្នានឹងសោតាបត្តមៈព្រះអង្គទ្រង់ជ្រាបអញ្ចឹងនឹងឯងចឹងនឹងនៅក្នុងសង្យុត្តនិកាយមហាវេរវៈចឹងខ្ញុំណាគ្រាន់តែនឹកឃើញអរតនីមកថាវាអាចដល់ទៅពេលចិត្តឆ្លាប់នឹងព្រោះយើងបានដល់បរតនត្រៃបានដាប់ពធូហើយយើងមានសិល5សិល8អីធ្វើបន់មកសន្ធឹកទៅទៀតអញ្ចឹងគឺថាយើងមានសង្ឃឹមនៅក្នុងដំណើរបរិបត្តិជីវិតរបស់យើងនឹងឯងសប្បាយជាមួយគ្នានឹងគុណធម៌ទៅយើងអប់រំណាកំចាត់បងនៅបាបអកុសលក្នុងចិត្តសន្តានរបស់យើងរឿយរឿយទៅនឹងឯងអញ្ចឹងទៅគឺយើងមានសេចក្តីសុខក្នុងជីវិតយើងហើយស្រេចអានឹងជាកិច្ចការងារទាំងកិច្ចការងារនៃពុទ្ធបរិស័ទយើងនឹងឯងដល់អញ្ចឹងយើងមានមេត្តាចិត្តហើយមាននៅមុទិតានឹងឯងនឹកឃើញអង្គណាអ្នកណាដែលបានលៀបបានយោបានតិក្តីសរសើរអីអីហ្នឹងគឺសត្វជាអ្នកមានបុណ្យបានធ្វើមកមិនមែនបានឯងឯងទេមិនថាមកអំពីធ្វើបាបចេះធ្វើអាក្រក់អញ្ចោះមែនទេមិនថាទៅធ្វើបាបធ្វើអាក្រក់ហ្នឹងចេះតែមានបានលៀបយោអីហ្នឹងទេយើងកុំឲ្យច្រឡំរឿងកម្មរឿងផលវិបាករបស់កម្មរឿងផលរបស់បុណ្យគឺនៅលើបុណ្យជាបច្ច័យបាបក្នុងបច្ចុប្បន្នហ្នឹងវាគ្រាន់តែជាមួយផ្នែកឧបនិស្សយបច្ច័យទេតែអ្វីដែលជាផលវិបាកដែលនាំឲ្យមានលាភមានយសសរសើរសុខអីហ្នឹងជាផលបុណ្យបុណ្យបានធ្វើហើយគាត់អាចធ្លាប់ធ្វើជាមួយពុទ្ធជាមួយព្រះបច្ចេកពុទ្ធវិជាតិណាណាមកឲ្យផលរាប់ជាតិអស់ហើយចេះតែមានឱកាសឲ្យផលបានអញ្ចឹងណាហ្នឹងឯងគឺអ្វីអ្វីជាសច្ចធម៌ទេមិនដែលកើតខុសហេតុទេយើងយល់ច្បាស់ថាអ្វីអ្វីសិតតែមានហេតុត្រឹមត្រូវធ្វើឲ្យយើងសុខចិត្តអាអត់មានរឿងកើតទុកមិនសុខចិត្តទេចាំអានេះមកអំពីចូលទៅដល់បរមត្តមិនមែននៅត្រឹមតែបញ្ញត្តិជាបុគ្គលទេបើនៅទៅនឹងបុគ្គលយើងគិតយល់ថានេះធ្វើណានោះធ្វើអានឹងមានរឿងមិនសុខចិត្តអាតែបើយើងចូលទៅដល់បរមត្តនៅក្នុងមួយអង្គម្នាក់ហ្នឹងគឺចិត្តចេតសិករូបក្រនិសន្នមត់អង្គនេះអង្គនោះលោកនេះអ្នកនោះអីចឹងទៅតែដែលមានជាអង្គនេះអង្គនោះអ្នកនេះអ្នកនោះបើអត់ចិត្តចេតសិករូបឬថាឧបាទានខន្ធទេមានបញ្ញត្តិជាបុគ្គលតែមិនទៅមួយអង្គម្នាក់ហ្នឹងគឺខ្សែរបស់ខន្ធហ្នឹងឯងចឹងត
ំណនៃវត្តសង្សារដែលមិនដឹងទីបំផុតខាងដើមមកហ្នឹងប្រព្រឹត្តទៅជាទុក្ខសច្ចនិងសមុទ័យសច្ចហើយកំពុងតែវឹកខាត់អប់រំនៅក្នុងមគ្គសច្ចហ្នឹងឯងតែដល់ទៅមគ្គកើតឡើងទៅបានសម្រេចនិព្វានហើយដោយអំណាចនៃមគ្គជាហេតុហ្នឹងនិព្វានហ្នឹងគឺត្រង់និព្វានដែលកាត់នៅកម្មដែលនាំទៅកាន់អបាយភូមិកម្មដែលនាំឲ្យទៅកើតក្នុងសុគតិភូមិលើសអំពី7ជាតិទៀតដូចជាសោតាបត្តមៈអញ្ចឹងណានឹងឯងកាត់អស់កម្មដែលនាំទៅកាន់អបាយភូមិកម្មដែលនាំឲ្យកើតក្នុងភពវត្តសង្សារក្រៅអំពី7ជាតិទៀតយ៉ាងច្រើនហ្នឹងគឺកាត់ចេញអស់នឹងឯងអញ្ចឹងការដែលត្រូវកាត់កម្មនឹងឯងកម្មដែលនាំឲ្យកើតនៅក្នុងអបាយភូមិនាំឲ្យកើតក្នុងភពវែងឆ្ងាយហ្នឹងមិនមានហ្នឹងឯងគឺជាទុក្ខនិរោធអរិយសច្ចៈគឺព្រះនិព្វានទាំងភវៈនិរោធោនិព្វានន្តិគឺការរលត់កម្មភពនិងឧបបត្តិភពហ្នឹងដោយគុណនៃសោតាបត្តមៈជាដើមហ្នឹងហើយនឹងឯងដែលឈ្មោះថាពោធិហ្នឹងណាពោធិហ្នឹងគឺសោតាបត្តមៈសក្កទាគិមិមៈអនាគិមិមៈអរហត្តមៈហ្នឹងនឹងឯងដែលហៅថាពោធិហ្នឹងគឺតួមៈហ្នឹងត្រាស់ដឹងទៅក្នុងសច្ចធម៌អញ្ចឹងពុទ្ធបរិស័ទយើងអត់មានចំណែនអត់មានអ៊ីសានឹងអ្នកអតីដោយសារយល់ដឹងការពិតហ្នឹងដែលព្រះសោតាបានលោកកាត់អស់ហើយដោយអំណាចសោតាបត្តមៈអត់មានមច្ឆរិយៈកំណាញ់អត់មានអ៊ីសាចំណែនអត់មានវិយាលអពុតអត់មានសាថយៈអនុតអួតអាងគឺអត់មានមគ្ខរមិលគុណក៏អត់បលាសវៃរឹកស្មើក៏អត់ឧបកិលេសនឹងត្រូវលះបង់អស់ហើយមិឆាទិដ្ឋិទាំងឡាយទាំងពួងព្រមដោយវិជ្ជកិច្ឆាដែលសង្ស័យក្នុងអរិយសច្ចៈសង្ស័យក្នុងគុណបរតនៈត្រៃអីអីហ្នឹងគឺថាត្រូវលះកាត់ហើយទោះជាមិនទាន់បានជ្រួតជ្រាបដឹងគុណបរតនៈត្រៃទៅច្រើនច្រើនដូចជាប្រខៃណាស្រាប់អីមែនប៉ុន្តែថាមិនញាប់ញួរក្នុងពុទ្ធមិនញាប់ញួរក្នុងពធัวមិនញាប់ញួរក្នុងប្រសង្ឃមានសិលមិនដាច់មិនធ្លុះមិនប្រព្រឹត្តមិនប្រពេលហ្នឹងជាគុណណាទៀតពុទ្ធបរិស័ទយើងវឹកខាត់អប់រំរឿយរឿយហ្នឹងឯងគឺថាម្យ៉ាងឧបនិស្សយបច្ច័យនឹងឲ្យសម្រេចនៅលោកតរៈនឹងឯងពេលណាប៉ុន្តែមួយទៀតយើងរីករាយឲ្យស្រេចក្នុងបច្ចុប្បន្ននឹងឯងទាំងជាមួយគ្នានឹងការដែលមានសតិសម្បជញ្ញៈធ្វើកិច្ចការងារដើម្បីច្បាំងតតាំងជាមួយនឹងបាបអកុសលដូចយើងអាចកម្មសិលបានអញ្ចឹងហើយមើលស្មានតែមនុស្សទាំងឡាយទាំងពួងនឹងងាយណាស់ទៅមែនទេណាវាដូចតែយើងតន់មានសិលអញ្ចឹងមើលយើងមាននឹកឃើញថាត្រូវកម្មសិលអីណារហូតដល់ទៅសម្លាប់ជីវិតសត្វអីអីអញ្ចឹងទៅទៀតទៅដូចអត់យល់ពីរឿងការភ័យខ្លាចតក់ស្លុតរបស់សត្វសេចក្តីទុកលំបាករបស់សត្វអីអីហ្នឹងគឺអត់យល់ទេចាប់ត្រីកាច់កមើលកាច់ដលងមើលអត់ដឹងថាសត្វទាំងឡាយត្រូវការរស់ណាត្រូវការអាហារបរិភោគអីមើលយើងមើលតែសត្វខំប្រឹងស្វែងរកអាហារបរិភោគចង់រស់ណាហ្នឹងឯងតែដល់ទៅហេរិអតបៈហ្នឹងវាអត់ទាន់កើតគឺមិនយល់វាដូចថាសត្វហ្នឹងគេត្រូវតែសម្លាប់ត្រូវតែបរិភោគអីចឹង
ហ្នឹងឯងចងមន់ចងទាតាមម៉ូតូតាមឡានអីហ្នឹងគឺថាទុកលំបាកសញ្ញុងក្បាលចុះក្រោមដៅអីចឹងទៅគឺវាអត់មានអត់មានថាសត្វមានជីវិតគួរឲ្យអាណិតគួរឲ្យមេត្តាអីចិត្តយើងនោះវាអត់មានតែដល់ទៅត្រូវកើតមានមើលមើលយើងមិនមែនគ្រាន់តែមិនសម្លាប់នឹងព្រោះខ្លាចបាបទេណាមិនសម្លាប់នឹងព្រោះអាណិតសត្វណាព្រោះមេត្តាសត្វគឺនេះមិនមែនមានតែបាណាតិបាតាវេរមណីទេមានមេត្តាករុណាជាកល្យាណធម៌ទៀតអានឹងមើលមើលយើងអាចមានប៉ុណ្ណឹងហើយគុណធម៌ខ្ពស់ខ្ពស់ជាងនឹងទៅទៀតដែលយើងរីករាយជាមួយគ្នានឹងការអប់រំសតិសម្បជញ្ញៈហ្នឹងពេលណាមួយគឺថាគុណធម៌ហ្នឹងកើតឡើងមិនថាសមថៈមិនថាវិបស្សនាមិនថាលោកយៈកុសលមិនថាលោកតរៈកុសលទេគឺដល់ពេលគឺកើតឡើងកើតឡើងវាដូចជាអត្តនេតិនេវេរមណីយើងមិនកាន់យកនៅរបស់របរទ្រព្យសម្បត្តិអីដែលគេមិនបានឲ្យដោយអាការៈដែលថាទៅលួចទៅប្លន់ទៅបោកទៅប្រាស់អីទេហ្នឹងឯងហើយថែមទាំងមានសម្មាអាជីវោចិញ្ចឹមជីវិតដោយប្រពៃទៀតហ្នឹងឯងប៉ុន្តែយើងនៅមានឧបាទានជាមួយនឹងរបស់យើងដែលយើងអត់ទាន់ដឹងជារបស់នៃសង្ខារលោកហ្នឹងឯងនេះយើងមានសិលយើងអត់កាន់យករបស់អ្នកដតីដែលគេមិនបានឲ្យទេប៉ុន្តែយើងសម្គាល់របស់ក្នុងលោកនឹងជារបស់យើងយើងចាប់យកនេះអត់មានដាច់សិលទេប៉ុន្តែដល់ទៅវិបស្សនាញាណកើតឡើងគឺបានឃើញអ្វីៗជារបស់ក្នុងលោកមិនគួរដល់ការកាន់យកអានឹងគឺដល់កម្រិតនៃបញ្ញាទៀតដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងថាយេសាំងសម្ពោធិយ៉ាងកេសោសម្មាចិត្តังសុភាវិតังគឺថាអប់រំនៅចិត្តឲ្យបានល្អប្រពៃទៅតាមសម្ពោធិយ៉ាងកេសោនេះនៅក្នុងធួដែលជាអង្គនៃការត្រាស់ដឹងហ្នឹងហ្នឹងឯងចឹងវឹកហាត់អប់រំទៅតាមហ្នឹងចឹងទៅគឺបានចូលទៅដល់ពុទ្ធដីកាដែលព្រះអង្គសម្ដែងប្រកាសថាអាទៀនបដិនិសក្កេអនុបាទាយយេរតារហូតដល់ទៅខៃណាសវៈជុតិមន្តោទេលោកេបរិណិពុតានឹងឯងគឺមានការលះបង់នៅសេចក្តីប្រកាន់អាទៀនបដិនិសក្កេណាគឺថាលះបង់ចោលនៅអាទៀននេះនេះអាទៀននេះតណ្ហានេះការដែលចាប់ប្រកាន់ថាជារបស់យើងនេះព្រោះអ្វីៗក្នុងលោកមានបច្ច័យឲ្យកើតឡើងវាអត់មានម្ចាស់វិបស្សនាឃើញអត់មានម្ចាស់អ្វីៗទាំងអស់ហ្នឹងដល់អញ្ចឹងគឺថាអាទៀនបដិនិសក្កេអនុបាទាយយេរតាគឺថាជាការដែលត្រេកអរទៅក្នុងអនុបាទេយៈនេះគឺការដែលមិនចាប់ប្រកាន់នឹងឯងបានទៅដល់ប្រខៃណាស្របនឹងទៅណានឹងឯងខៃណាសវៈជុតិមន្តោទៀតមានពលឺភ្លឺស្វាងរុងរឿងទៅដោយបញ្ញាហើយក៏បរិនិព្វានទៅទាំងទេលោកេបរិនិពុតានឹងដោយសឧបាទិសេសនិព្វាន
ចឹងទៅមានជីវិតនៅក្នុងលោកនឹងក៏ពិតក៏ប៉ុន្តែអត់មានកិលេសតណ្ហាអត់មានសេចក្តីទុក្ខសោកអត់មានសេចក្តីសៅហ្មងហើយក៏ចូលកាន់អនុបាទិសេសៈនិព្វានអាហ្នឹងហើយនេះគឺឥឡូវយើងមានត្រឹមតែថាមិនកាន់យករបស់អ្នកដតីហ្នឹងឯងដូចយើងសូត្រថាអតនាទេនៈអាហ្នឹងមកពីអតនាំងហើយនឹងអាទេនៈហ្នឹងហើយអតិនាំងហើយនឹងអាទេនៈហ្នឹងហើយអតិនៈហ្នឹងណាគឺបានដីថាទេនៈរបស់ហ្នឹងរបស់គេឲ្យហើយដល់ទៅអតិនៈហ្នឹងណាបល័យអតិនាំងហ្នឹងគឺបានដីថារបស់ហ្នឹងគេអត់ឲ្យទេណាហើយអាទេនៈទៅកាន់យោទៅយោរបស់គេមិនបានឲ្យហ្នឹងបានវាទៅជាអតិនាទេនៈនឹងកម្មយោរបស់តែគេមិនបានឲ្យប៉ុន្តែដល់ទៅសិលវេរមណីវាចាហើយមើលយើងចេះវាចាអញ្ចឹងហ្នឹងឯងឃើញគេភ្លេចបោះរបរកបោបលុយអីហ្នឹងគឺថាសុបាយចិត្តយកទៅជូនគាត់ទៀតផងចឹងគាត់នោះក៏រីករាយអរគុណអីចឹងទៅសុបាយទាំងអស់គ្នាទៅហ្នឹងឯងយើងមានចង់បានរបស់អ្នកតិអីបើយើងមានសិលប៉ុន្តែយើងវានៅកម្មយោរបស់ក្នុងលោកហ្នឹងនឹងឯងអត់ចូលអត្តនេទានអត់មានដាច់សិលអីទេប៉ុន្តែវានៅក្នុងការដែលយើងកាន់យករបស់ក្នុងលោកវានៅជាអ្នកទោសរបស់លោកនេះអញ្ចឹងហើយបានជាវានៅតែមានបដិសន្ធិតមកកើតចាស់ឈឺស្លាប់ហ្នឹងទទួលទុកទោសរណកម្មអីទៅតាមការដែលយើងនៅក្នុងលោកហ្នឹងដល់ទៅពេលយើងឈប់កាន់យករបស់ក្នុងលោកអាហ្នឹងរួចចាកពន្ធនាគារនៃវដ្តសង្សារហើយអត់មានបដិសន្ធិតទៅទៀតទេរួចពីភាពជាអ្នកទោសហើយបើយើងអត់ចាប់យករបស់ក្នុងលោកនេះទេនឹងឯងយើងប្រគល់ទុកដាក់ឲ្យជារបស់ក្នុងលោកនឹងគឺថាបានលះបង់ហើយអានឹងដែលព្រះអង្គជាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ណែនាំយើងទៅតាមផ្លូវដែលត្រូវរួចផុតចាកលោកនឹងទុករបស់ក្នុងលោកនឹងឲ្យលោកនឹងទៅអានឹងតលវិបស្សនាកើតឡើងហើយថាឥឡូវវាមិនតាន់មានមែនប៉ុន្តែដល់ទៅពេលមានវាដូចថាកាលដែលយើងមិនតាន់មានសិលអញ្ចឹងមើលយើងមានបាននឹកឃើញសិលអីដែលយើងត្រូវកាន់ត្រូវថាស្រាប់តែដល់ពេលបានមកជួបជុំពុទ្ធបរិស័ទនេះនឹងឯងមានវត្តអារាមកុដិសាលាព្រះវិហារទៅប្រសង់គង់នឹងទៅបានជួនកាលក៏កើតទុកអីសោកអីនៅក្នុងផ្ទះសបែងរឿងរ៉ាវក្រុមគ្រួសារអីចឹងដែរណាចឹងទៅក៏មិត្តភ័ក្ដិបបួលមកវត្តអីក៏មកផុតពីផ្ទះពីអីចឹងទៅស្រាប់តែឧបនិស្ស័យមានទៀតវឹបកម្មសិលហ្មងហើយស្ដាប់ធัวទៅយល់ទៅសบายទៅវាស្ងប់រងាប់អារឿងទុកសោកអីអីហ្នឹងផ្សេងផ្សេងទៅអូបើធัวទៅជាអងហ្នឹងចឹងទៅវាមានឧបនិស្ស័យអញ្ចឹងមើលកើតទៅជាមានសិលដោយសារការដែលយើងមានកល្យាណមិត្តហ្នឹងចិត្តល្អណាស់ដែលកល្យាណមិត្តបានដឹកនាំឲ្យយើងមកជាអ្នកមានសិលហ្នឹងណាហ្នឹងឯងតែយើងត្រូវនឹករលឹកឃើញគុណដល់ក្រៃលែងពីព្រោះនេះជាធម្មសម្បត្តិណាតែក្រៃលែងជាវត្ថុសម្បត្តិខាងក្រៅដែលយើងអាចមានទានមានសិលមានសទ្ធាមានសមាធិធិក្នុងព្រះពុទ្ធសាសនាហ្នឹងគឺយើងតេតួងនឹងកល្យាណមិត្តតេតួងនឹងមេត្តាបិតាអីអីចឹងអញ្ចឹងបានដូចបងប្អូនកូនចៅដែលចេះស្រឡាញ់គ្នាគឺ
មុនដំបូងជ្រើសរើសមុខមាត់តាមរយៈនៃរូបភាពតែរើសយកមុខមាត់ស្អាតល្អអីអីចឹងអានឹងឯងទៅក៏ប៉ុន្តែដល់ទៅនៅជាមួយគ្នាមិនបានយូរប្រមាណទេណាមួយវាសំវាសំជាមួយគ្នានឹងរូបភាពនឹងសំឡេងនឹងក្លិននឹងរសនឹងផតពៈនឹងនឹងឯងទៅណាមួយវាប្រែប្រួលទាំងវាប្រែប្រួលអញ្ចឹងបានថាអាការជ្រើសរើសគ្នាជាគូសកលភិយាស្វាមីអីនឹងគឺដោយច្រើនចាប់យករូបបារម្ភនឹងឯងមកជាបឋមធានដល់អញ្ចឹងទៅនោះយើងអ្នកម្នាក់យល់ដឹងរឿងនឹងទៅក៏ចេះតែខំតបតែងមុខមាត់ផ្សេងផ្សេងនឹងឲ្យបានស្អាតឲ្យបានល្អអីអីទៅតាមរឿងលោកីនឹងអញ្ចឹងទៅនឹងឯងទាំងប៉ុន្តែអ្នកខ្លះក៏បានទាំងពីរដែរណាបានទាំងរូបសម្បត្តិនឹងហើយនឹងណែចរិយាសម្បត្តិចិត្តសម្បត្តិធម្មសម្បត្តិនេះហ្នឹងឯងក៏បានទៅតាមហ្នឹងឯងគឺដោយសារបុណ្យរៀបចំមកមិនចាំបាច់ជាប្រឹងប្រែងតុបតែងអីទៅប្រហែលទេវាស្អាតវាល្អទៅតាមការសន្និមត់ក្នុងលោកហ្នឹងណាដោយសន្និមត់រឿងស្អាតល្អហ្នឹងការប្រៀបទឹមគ្នាហ្នឹងវារៀបចំដោយបុណ្យណាដោយព្រះពុទ្ធអង្គអញ្ចឹងមើលព្រះអង្គគឺគ្រប់ពុទ្ធចាំបាច់ត្រូវតែស្អាតអញ្ចឹងបាច់ត្រូវតែល្អមហាបរិស័កលក្ខណៈត្រូវតែមានគ្រប់ពុទ្ធទាំងអស់អញ្ចឹងឆាប់ពន្ធរាំងសីប្រកេតមាលាណាផ្ទៃប្របាទរូបមង្គល108ជាពិសេសកងចៈផ្ទៃបរោះទៀតកណាខ្ញុំណាឃើញក្នុងអត្ថកថាគម្ពីរពុទ្ធវង្សនៅពេលព្រះអង្គសាងពភ្នោះកណាហើយនឹងទៅនៅក្នុងអត្ថកថាដែលសម្ដែងនៅក្នុងព្រាហ្មណវេកដែលព្រះអង្គទ្រង់លួងលោមព្រះចូឡបណ្ឌកៈនឹងព្រះថាលោកលើកបន្តិចមកថាព្រះអង្គបានយកព្រះហស្ថរបស់ព្រះអង្គដែលប្រដាប់ទៅដោយរូបកងចៈអង្អែលបសីស័កព្រះចូឡបណ្ឌកៈកណានៅពេលដែលព្រះមហាបណ្ឌកៈនឹងបានបណ្ដេញប្អូនព្រោះប្អូននឹងជាប់បាបកម្មមករៀនធ្វើមិនចេះហើយបងជាព្រះអរហន្តហើយលោកមិនមែនកាចលោកមិនមែនចិត្តអហប្រតិយអក្រក់អីទេតែសម្លឹងឃើញផលក្នុងអនាគតបានព្រះធម្មវិភាកប្រោះប្រទានស្រោចស្រង់នឹងប្រទានប្រកម្មឋានសម្ដែងពធទៅហើយក៏បានសម្រេចព្រះរហ័តទៅព្រមទាំងរិទ្ធហើយជាប់ឯកតតិកៈ2ទៀតផងចូលបណ្ឌកៈនឹងក្រំតែចង់លើកថាព្រះអង្គនៅនឹងផ្ទៃព្រះហោះហ្នឹងមិនមែនតែផ្ទៃប្របាទទេណាផ្ទៃព្រះហោះហ្នឹងគឺមានរូបកងចាក់ដែរទៅណាអង្អែលបសិស័កព្រះចូលបណ្ឌកៈនឹងឯងដោយព្រះហោះប្រដាប់ទៅដោយរូបចាក់ហើយបើលោកយាយលោកយាយរបស់ឧបាសិកាវិសាខាគឺចន្ទៈបតុមាទេភិយារបស់មេនតកសិទ្ធិនឹងជីដូនជីតារបស់ឧបាសិកាវិសាខាលោកយាយគាត់
មានបាតដៃម្ខាងរូបប្រចាំគឺមានស្នាមរូបប្រចាំអញ្ចឹងមកម្ខាងទៀតរូបផ្កាឈូកគឺណាអញ្ចឹងបានមានឈ្មោះថាចន្ទៈបតុមាហ្នឹងហ្នឹងហើយចន្ទៈគឺប្រចាំបតុមាបតុមហ្នឹងណាហ្នឹងឯងហើយសម្រាប់សោតាបត្តិផលនៅពេលដែលព្រះអង្គទ្រង់ចេញអំពីវសាទី5ពីកោដាគិរសាលានៃមហាវ័នហ្នឹងទៅហ្នឹងឯងព្រះអង្គក៏ចូលឆ្លងកាត់ទៅតាមភតិយនគរហ្នឹងតាំងពីបាសិកាវិសាខាហ្នឹងឪពុកហ្នឹងមិនទាន់បានចូលមកកាន់ក្រុងសាវត្ថីដែនកោសលម្លេះនៅនឹងផត្តិយនគរក្នុងដែនមគធៈហ្នឹងហ្នឹងគឺបាសិកាវិសាខាព្រមទាំងបរិវារទាំង500នាក់ហ្នឹងបានសម្រេចសោតាបត្តិផលហើយលោកយាយលោកតាឪពុកម្ដាយអីក្នុងពេលហ្នឹងឯងទៅសម្រេចសោតាបត្តិផលក្នុងវិជន7ឆ្នាំគឺណាបនរៀបចំមកឲ្យបានសម្រេចមគ្គផលទាំងហើយព្រះដ៏មានពុទ្ធព្រះអង្គទ្រង់វិជន40ហើយព្រះអង្គត្រាស់ដឹងក្នុងវិជន35ហើយវសាទី5ព្រះអង្គរួចហើយអញ្ចឹងគឺវិជនព្រះអង្គ40ឧបាសិកាវិសាខា7ឆ្នាំគឺណាអញ្ចឹងគឺប្អូនព្រះអង្គ33ឆ្នាំទាំងកណាដល់អញ្ចឹងទៅហើយព្រះអង្គបរិនិព្វានទៅបាសិកាវិសាខានៅអាយុឡើង120ហ្នឹងឯងអញ្ចឹងគឺអស់ជីវិតក្រោយព្រះអង្គច្រើនណាស់កណាច្រើនណាស់ហ្នឹងឯងមើល120ត្រូវ40អាយុហ្នឹងលើសព្រះអង្គ40កណាហើយកើតក្រោយព្រះអង្គ33ទៀតអញ្ចឹងយើងអាចបោកបានហើយណា40និង33នឹងអញ្ចឹងទៅណាហ្នឹងឯង73ក្នុងពុទ្ធសករាជហ្នឹងអញ្ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងសិក្សាត្រង់ដែលថាអ្វីអ្វីដែលមានបំបានធ្វើមកយើងមិនចាំបាច់បង្ខំពេកទេហ្នឹងឯងដូចជាយើងចង់មានចង់បានអីធម្មតាប៉ុន្តែកុំដល់ទៅថ្នាក់តលតែទៅបោកប្រាស់គេងប្រវាញ់លួចប្លន់ប្រព្រឹត្តការអញ្ចឹមជីវិតខុសអីយើងអ្នកជឿកម្មផលមានសទ្ធាក្នុងសាសនាយើងជ្រាបហើយបើយើងទៅត្រូវមានបានដែលបនយើងធ្វើមកណែអាការដែលយើងប្រព្រឹត្តចិត្តជីវិតត្រឹមត្រូវល្អហ្នឹងគឺថាមានបានអញ្ចឹងទៅហ្មងចឹងហើយយើងក៏មិនចាំបាច់លោភលន់អីពេកទេគឺយើងរស់នៅដើម្បីចិញ្ចឹមសិលយើងរស់នៅដើម្បីសិក្សារៀនសូត្រពធវេលមុំគ្រប់គ្រាន់ហើយយើងបានជួបព្រះអង្គហើយយើងយកធម្មសម្បត្តិជាបឋមប្រធានមានបានប៉ុណ្ណាក៏អាយុយើងវាមិនបានរាប់ពាន់រាប់ម៉ឺនឆ្នាំអីទេត្រូវបាត់បង់ជីវិតទៅជាពិតប្រាកដណាស់ឆាប់ឆាប់អីអញ្ចឹងត្រូវតែប្រញាប់ប្រញាប់ទៅក្នុងទានសិលភាវនាហើយបើថាមានបុណ្យឲ្យផលមកមានចាំបាច់ទៅប្រព្រឹត្តបាបកម្មអីមើលដោយបាសិកាវិសាខាអីហ្នឹងមានមូមណាស់លោកសិទ្ធិអណាតបណ្ឌិតអីអីចឹងទៅចូលទៅកសិទ្ធិចដិលសិទ្ធិគាត់កើតមកមានភ្នំមាសនៅក្រោយផ្ទះហើយស្រាច់មើលហើយមានទៅកសិទ្ធិអីអីហ្នឹងជីតាបាសិកាវិសាខាប្រពេមាសក្នុងដី8ករីស័ក4ជ្រុងហ្នឹងហើយក្រណនៅក្នុងប្រពេមាសមួយហ្នឹងស្អីស្អីប្រើមនុស្សមកចម្ពូទ្វីបមិនអស់ផងនេះ
អានឹងបំដែលបានធ្វើមកតាំងពីសាសនាពុទ្ធវិបស្សីអានឹងក្រំតែរំលឹកថាយើងកុំទៅបង្ខំរឿងមានបានអីហ្នឹងមិនមែនថាយើងមិនធ្វើកិច្ចការងារអីទេប៉ុន្តែការងាររបស់យើងគឺសម្មាអាជីវៈចាំជីវិតដោយប្រពៃហើយយើងដឹងថាបើត្រូវមានបានវាមានបានហើយហ្នឹងឯងព្រោះជួនកាលវាមានបានមកត្រូវភ្លើងឆេះមើលមានបានមកត្រូវចោលលួចចោលប្លន់ស្លាប់ទាំងជីវិតអីចឹងទៅទៀតហើយមើលវាមាននៅក្នុងអំណាចយើងចេះតែទៅធ្វើអីបានចឹងដូច្នេះទោះជាអត់ឃ្លានមានក្ររបរត្រឹមត្រូវជួញដូរក្នុងផ្លូវនៃសប្បុរសផ្លូវលោកតោះផ្លូវល្អអត់ខ្ចោះមេអង្គ8មេអង្គ8បានប្រសើរទៀតលោកសិទ្ធិអនាតបណ្ឌិតដែលបានទៅកើតនៅឋានតោកសិតនឹងបានត្រឡប់មកទូលព្រះអង្គសរសើរវត្តចេតពុនមកគាថាដំបងចឹងអីទាំងហេតាំងចេតវេនាំងខ្ញុំណាពុកមិញច្រឡំចេតវេនេព្រោះមុននឹងរតនីពគាថានឹងមកបានសោតអំពីកិត្តិយសគេឈ្មោះរបស់លោកចិត្តីនៅក្នុងប្រសោតអេវមេសតាំងអេកាំងសមយ៉ាងភគវាសាវត្តយ៉ាងវិហរតិចេតវនេជាប់ចេតវនេហ្នឹងទៅហ្នឹងឯងទៅប៉ុន្តែដល់មកក្នុងតគាថានេះចេតវនាំងអ៊ីទាំងហេតាំងចេតវនាំងប្រែមកថាវត្តចេតពុននេះអ៊ីទាំងណាវត្តចេតពុននេះហេតាំងមានប្រយោជន៍យើងក្រំតែលឺប៉ុណ្ណឹងយើងពិរោះណាស់នឹងឯងតាមតែសទ្ធាជ្រះថ្លាណាយើងនឹករលឹកឃើញព្រោះយើងអានក្នុងប្រសូតផ្សេងផ្សេងព្រះអង្គគង់នៅសម្ដែងពធហ្នឹងចឹងប៉ុណ្ណាហើយឡើង19ព្រះវស្សាយូរណាស់ហើយមិនមែនតែប្រពុតមួយអង្គទេណានៅក្នុងអត្ថកថាអំពីពុទ្ធវង្សខាងចុងបានសម្ដែងថាកន្លែងដែលមិនឃ្លៀងឃ្លាតមាន4មួយគឺកន្លែងពុទ្ធត្រាស់ដឹងគ្រប់ព្រះអង្គទាំងអស់គឺរតនបលាំងហ្នឹងគឺនៅតែមួយកន្លែងហ្នឹងទី2គឺកន្លែងព្រះអង្គសម្ដែងបឋមចក្រទី3គឺថាជើងក្រេទាំង4នៅមហាគុណកតវត្តចេតពន្ធហ្នឹងហើយនឹងទី4គឺសង្កសៈអចលៈចេតិយចឹងដែលព្រះអង្គយាងពីតាវតឹងមកព្រះអង្គទ្រង់ជន់ប្រថាប់ទីកន្លែងណាគឺថាគ្រប់ពុទ្ធទាំងអស់ហ្នឹងឯងអញ្ចឹងវត្តចេតពន្ធហ្នឹងគ្រាន់តែមានឈ្មោះវត្តផ្សេងផ្សេងដូរឈ្មោះអីចឹងទៅប៉ុន្តែទីកន្លែងហ្នឹងទាំងយើងនឹករលឹកហើយអនាថបណ្ឌិកទេវបុត្រហ្នឹងបានប្រកាសថាអ៊ីទាំងហេតាំងចេតវេនាំងអិសិសង្ខៈនិសេវិតាំងវុទ្ធាំងធម្មរាជេនៈបេតិសញ្ជៈនាំងមមៈហ្នឹងឯងក្នុងពគាថាទី1ហ្នឹងគឺវត្តចេតពុទ្ធនេះគឺណាហ្នឹងឯងវត្តចេតពុទ្ធនេះអ៊ីទាំងហេតាំងចេតវេនាំងវត្តចេតពុទ្ធនេះមានប្រយោជន៍ឯសិសង្ខៈនិសេវិតាំងគឺជាទីអាស្រ័យនៅនិសេវិតាំងណាជាទីអាស្រ័យនៅនៃសង្ឃដែលជាអ្នកស្វែងរកនៅគុណ
អេសេហ្នឹងគឺអ្នកស្វែងរកនៅគុណចាអាវត្តថាងធម្មរាជេនៈគឺទាំងព្រះសម្មាសម្ពុទ្ធជាធម្មរាជាក៏ព្រះអង្គគង់អាស្រ័យនៅដល់ចឹងទៅបៃតេសัญជៈអ្នកនាងមេមៈហ្នឹងគឺជាទីកើតនៃបៃតេណាជាទីកើតនៃបៃតេដល់ខ្ញុំព្រះអង្គបានទូលព្រះរាមានវិភ័យអញ្ចឹងណានឹងមើលគាត់សប្បាយចិត្តតាំងតពីបានទូលព្រះអង្គអរតនីទៅកាន់សាវត្ថីហើយបានរាប់ក្នុងការកសាងទីវត្តចេតពតនឹងព្រះអង្គក៏ទ្រង់ទទួលត្រាស់ថាជាទីកន្លែងស្ងប់ស្ងាត់អញ្ចឹងក្នុងការដែលសមណៈអាស្រ័យនៅដល់អញ្ចឹងគាត់សប្បាយចិត្តរហូតក្នុងបុណ្យដែលបានធ្វើហើយនឹងពុទ្ធបរិស័ទយើងធ្វើបុណ្យហើយនឹងសប្បាយចិត្តរីករាយក្នុងចិត្តអញ្ចឹងកន្លែងនឹងឯងដើមជាអាកំបាំងទាំងបងប្អូនកូនចៅក្រៅក្រៅមើលមកមិនឃើញទេត្រង់ដែលថាសប្បាយចិត្តនៅក្នុងបុណ្យដែលធ្វើហើយនេះហើយយើងជាមិត្តភក្តិអីនឹងគ្នានឹងដែលរៀបរាប់កន្លែងនឹងបាញ់មិញនឹងគឺជាមិត្តដែលឲ្យយើងសប្បាយចិត្តគឺមិនតាក់ទងនឹងរឿងរូបអីនឹងប្រមាណទេណាអានឹងគ្រាន់តែសប្បាយចិត្តដូចថាឆាវឆាវដបងអីទៅទេមកវឹបមកវែកអីចឹងទៅទេតែដល់ទៅមិនត្រូវអធិស្ស្រ័យដូចថាពុទ្ធបរិស័ទយើងអ្នកមានសទ្ធាទានសិលអីចឹងហើយដល់ទៅមិនត្រូវគ្នាកន្លែងហ្នឹងអានឹងគឺមានការមិនសប្បាយចិត្តរឿយរឿយហើយត្រូវបន្ទោសត្រូវប្រឆាំងត្រូវតោះចឹងបានយើងជ្រើសរើសការសប្បាយចិត្តនេះជ្រើសរើសការសប្បាយចិត្តភរិយាស្វាមីធ្វើការងារគឺថាចេះឲ្យអភ័យដល់គ្នាសំខាន់ណាស់គណៈស្មោះត្រង់ហើយឲ្យអភ័យហើយជាអ្នកមានទានមានសិលសត្វយល់ទាំងយល់ថាមនុស្សយើងវាមិនដូចគ្នាទេយើងកុំចាំបាច់ចង់បានសេចក្តីល្អពីអ្នករតីទៅតាមតែចំណង់ដែលយើងចង់តើយើងបានធ្វើសេចក្តីល្អអីខ្លះដល់អ្នករតីយើងគិតអារឿងខ្លួនយើងវិញចឹងនឹងបានជាសេចក្តីល្អជាទីពឹងរបស់យើងនឹងឯងក្រំតែឈ្មោះថាយើងធ្វើសេចក្តីល្អឲ្យដល់អ្នករតីប៉ុន្តែតាមពិតចិត្តយើងទេដែលសន្សំសេចក្តីល្អនឹងនោះសម្រាប់ជាទីពឹងឲ្យខ្លួនយើងហើយយើងគិតកន្លែងនឹងវិញរឿងអ្នករតីយើងកាត់បន្ថយអាការដែលយើងទៀមទាចង់បានសេចក្តីល្អពីគាត់ច្រើនច្រើនហ្នឹងភរិយាស្វាមីអីហ្នឹងណាកុំចេះតែប្រៀបផ្ទឹមទៅភរិយាអ្នករតីស្វាមីអ្នករតីអីអីតែអញ្ចឹងគឺឃើញភរិយាស្វាមីខ្លួនឯងហ្នឹងវាអាប់វាអន់វាខ្វះខាតអីចេះចោះហ្នឹងយើងកុំចង់បានអ្វីអ្វីពីអ្នករតីមករកខ្លួនឯងដោយសពគ្រប់អញ្ចឹងបើយើងចង់ថាឲ្យអ្នករតីនឹងបានសេចក្តីល្អសម្រាប់ខ្លួនគាត់អានឹងការចង់របស់យើងប្រកបដោយមេត្តាឲ្យអ្នករតីនឹងល្អទៅដើម្បីអ្នករតីនឹងឯងបានទីពឹងបើដូចយើងចង់ឲ្យកូនបានជាកូនល្អអញ្ចឹងណាវាយសង្គមមេដាបិតាអីអីនឹងយើងសប្បាយចិត្តហើយប៉ុន្តែវាត្រង់ឲ្យថាកូនបានបុណ្យជូនអីឲ្យអីយើងនឹងយើងសប្បាយចិត្តហើយប៉ុន្តែថាតាមពិតយើងមិនមែនចង់ចេះតែបានអីពីកូនអញ្ចឹងទេប៉ុន្តែយើងអរមកពីកូនចេះធ្វើបន់កូនបានទីក្តីសុខក៏ណាអានឹងឯងដែលមេត្តាបិតាច
ជាអាហុណាយាចពតតាណងទានជាអាហុណាយៈបុគ្គលឋានៈព្រះអរហន្តរបស់កូនប្រុសស្រីនឹងឯងអញ្ចឹងទៅក៏ឲ្យកូនបានសេចក្តីសុខនឹងឯងអាហ្នឹងគឺថាយើងចង់ឲ្យអ្នករតីធ្វើសេចក្តីល្អបានសុខអាហ្នឹងគឺមេត្តាចិត្តហើយបើយើងចង់ឲ្យគេធ្វើល្អឲ្យយើងអាហ្នឹងយើងមុខតែមានការតោះចិត្តខកចិត្តរឿយរឿយហើយនឹងឯងទៅបើយើងគិតធ្វើល្អឲ្យគេវិញអាហ្នឹងគឺមានតែល្អទេមានតែល្អអាហ្នឹងភរិយាស្វាមីណារស់នៅជាសុខជាមួយគ្នាគឺរៀនកាត់បន្ថយចំណង់ដែលចង់ឲ្យភរិយាឬស្វាមីធ្វើសេចក្តីល្អអីអីឲ្យយើងគឺយើងមានឱកាសធ្វើល្អជាមួយគាត់មុននឹងយើងបែកគ្នាគណាយើងមានឱកាសបានធ្វើល្អឲ្យដល់អ្នកដតីហ្នឹងណាណានណីអីក៏ដោយណាយើងអរគុណអ្នកដតីមិនចាំបាច់ទាមទារឲ្យអ្នកដតីឲ្យអីយើងវិញទេបានត្រឹមតែយើងមានឱកាសធ្វើបុណ្យជាមួយគាត់ធ្វើល្អមួយគាត់ហ្នឹងយើងអរគុណហើយគឺហ្នឹងហើយបើគាត់នឹងជាអ្នកមានសិលទៀតរឹតតែអររាប់អានអញ្ចឹងទៅគឺអ្នកដែលមានអំណោយទានបានធ្វើហើយចឹងគឺមានពលិយអានិសង្ឃរបស់បុណ្យឲ្យគេចូលចិត្តអញ្ចឹងយើងសែតគប់ជាមួយបុណ្យរីករាយក្នុងការសន្សំបុណ្យឲ្យច្រើនរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងឯងចឹងគឺយើងសប្បាយយើងមានសេចក្តីសុខហើយហើយអត់មានចាំបាច់ទំបាក់ឆ្លោះប្រកែកតោះតែងអីអ្នកអតីតទេបើថាមិនសូវត្រូវអធិស្ឋានអីគ្នាទេក៏កិច្ចឆ្ងាយឆ្ងាយអីចឹងទៅចម្រើនមេត្តាចិត្តពីចម្ងាយមកចឹងទៅនឹងឯងស្រាច់តែយើងមានមេត្តាចិត្តអត់បានតាំងទុកបុគ្គលណាជាសត្រូវនឹងយើងទេវិធីកំចាត់សត្រូវដ៏ល្អគឺធ្វើសត្រូវនឹងឲ្យមកជាមិត្តក្នុងចិត្តរបស់យើងទោះជាមិត្តមិនមែនមិត្តសែតគប់តែជាមិត្តដោយមេត្តាចិត្តគឺបានដូចថាយើងអត់មានស្អប់អត់មានឆ្លោះប្រកែកតោះតេងអីនឹងអ្នកណាទេចិត្តសន្តានរបស់យើងរួចផុតពីរឿងជាប់ជំពាក់ចំពោះវ័យវ័យក្នុងលោកអណ្ដែតទៅរកអារម្មណ៍សមថៈអារម្មណ៍វិបស្សនាប្រកម្មឋានដោយសេចក្តីស្ងប់ស្ងាត់ចម្រើនទៅដោយគុណធម៌ទៀតអាហ្នឹងគឺចិត្តដែលបានអប់រំទៀតផុតស្រឡះពីរឿងក្នុងលោកនេះគុណធម៌ចម្រើនឡើងពោពេញក្នុងចិត្តសន្តានទៅតែម្ដងទៀតនឹងឯងដែលជាការចម្រើនទៅដោយសតិអញ្ចឹងយើងស្ដាប់មួយចំណុចត្រង់ដែលថាយើងរស់នៅជាមួយគ្នាកុំយកការសុបាយចិត្តត្រង់រូបឃើញរូបស្អាតរូបល្អអីអញ្ចឹងកុំយកជាប្រមាណពេកយើងយកត្រង់ដែលថាអ្នកណាដែលចេះធ្វើអីឲ្យយើងសុបាយចិត្តណាមិត្តភក្តិភិយាស្វាមីអីនឹងក៏ដោយហើយសុបាយចិត្តហើយប្រសិជ្ជៈទោសទៀតណាមិនសុបាយចិត្តក្នុងរឿងបាបអកុសលទេសុបាយចិត្តក្នុងរឿងសុបាយចិត្តប្រកបដោយមេត្តាចិត្តនឹងឯងដែលមានបំណងប្រាថ្នាឲ្យអ្នកដតីបានសេចក្តីសុខដោយសារវាចាដែលយើងនិយាយណាឲ្យមានសេចក្តីសុខដោយអាកប្បកិរិយាដែលយើងធ្វើដោយទឹកមុខអីអីចេញពីមេត្តាចិត្តខាងក្នុងមកមេត្តាមโนកម្មនឹងវាចេញមកតាមទឹកមុខនឹងឯងទៅហៅថាមេត្តាមโนកម្មវាមានមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមโนកម្មកណ្ណាមេត្តាមโนកម្មវាចេញមកតាមរយៈទឹកមុខហើយសាធារណៈភោគីអញ្ចឹងបរិភោគហ្នឹងគឺតាក់ទងនឹងរឿងទៀនទាំងហ្នឹងឯងរួមក្នុងការបរិភោគបានដូចថាជាការចែកចាយទៅហ្នឹងគឺភាសាសម្រាប់ប
ព្រះសង្ឃណាសារានិយធោហៅថាសាធារណភោគីហ្នឹងគឺបានន័យថាបរិភោគដោយបច្ច័យ4អីបានមកក៏ប្រគេនពេលឧបជាព្រះអាចារ្យអីភិក្ខុអពាតអីអីចឹងទៅសបាយប្រតិក្នុងការដែលបានប្រគេនបិណ្ឌបាតហ្នឹងដល់សព្វព្រះចារីហើយសីលសម្មញ្ញតាទិដ្ឋិសម្មញ្ញតាមានសិលស្មើគ្នាមានទិដ្ឋិត្រង់ល្អស្មើគ្នារស់នៅមានសេចក្តីសុខនេះឯងទាំងដែលជាការសំខាន់រឿងក្រន្តិរូបល្អហ្នឹងវានាំឲ្យយើងតោះឆាប់ឆាប់ដល់តែមានទេទៅគឺមិនទាំងមើលមុខគ្នាផងល្អទៅវាល្អសម្រាប់ភ្នែកឲ្យបើភ្នែកអត់មើលផងហ្នឹងមិនបានអត់មើលតែមិនហ៊ានមើលឬក៏មើលខ្មៅវាសម្លក់វាសម្លឹងវាអាក្រក់ទៅដោយអំណាចនៃតោស័កដោយអំណាចនៃអាការកាចឬដោយអំណាចនៃគំនុំគុំស្អប់ឬដោយអំណាចនៃទិដ្ឋិមិនត្រូវគ្នាអីអីចឹងទៅយកជាការអីបានអញ្ចឹងវាគ្រាន់តែសុបាយនឹងពេលដែលថារូបល្អហើយអាចញញឹមញញែមអីដាក់គ្នាអញ្ចឹងអញ្ចឹងប៉ុន្តែសំខាន់គឺផ្លូវចិត្តនឹងឯងដែលជាការញញឹមដោយមេត្តាហ្នឹងបានវាយូរអង្វែងហ្នឹងឯងគ្រាន់តែញញឹមរបៀបបោកបញ្ឆោតគ្នាអីអីអញ្ចឹងតាកទាញអីគ្នាហ្នឹងវាមិនយូរអង្វែងទេអញ្ចឹងបានយើងរស់នៅជាកល្យាណមិត្តអីនឹងគ្នាមិនមែនភរិយាស្វាមីអីក៏ដោយចឹងគឺថាសំខាន់គឺយើងរស់នៅធ្វើយ៉ាងម៉េចឲ្យអ្នកអតីសុបាយចិត្តដោយសារយើងអានេះបានជាមនុស្សសំខាន់មនុស្សមានតម្លៃក្នុងការរស់នៅចាកលោកនឹងទៅក៏នៅជាទីរលឹកនៃបងប្អូនកូនចៅទៅទៀតអ្នកណាអ្នកណាក៏ចូលចិត្តដូចបព្វជិតចឹងដោយសីលគុណសមាធិគុណបញ្ញាគុណមនុស្សទេវតាប្រអិនប្រព្រំជ្រះថ្លាចូលចិត្តទៅក្នុងគុណហ្នឹងប៉ុណ្ណាហើយចូលមកដល់គុណដែលប្រសើរជាងតកូលប្រសើរជាងត្របហ្នឹងក្នុងបកាថាទី2ដែលអនាថវិនិកទេវបុត្រនឹងបានប្រកាសសម្ដែងថាកម្មង្វេជាចធម្មមោចៈណាកន្លែងហ្នឹងខុសគ្នាទៀតក៏ណានៅក្នុងដីដកលេខ28កម្មង្វេជាចធម្មមោចៈនៅក្នុងដីដកលេខ29ត្រង់អនាថវិនិកៈកហបតិវៈហ្នឹងគឺកម្មង្វេជាចធម្មមោចៈណាហ្នឹងឯងខុសគ្នាឡើយហ្នឹងប៉ុណ្ណាតែក្នុងសេចក្តីក៏យើងទទួលបានហើយព្រោះកម្មនោះចេតនាកម្មដែលប្រព្រឹត្តទៅហ្នឹងឯងកាយកម្មចិត្តកម្មមโนកម្មដែលល្អប្រព្រឹត្តទៅតាំងពីលោកយៈរហូតមកដល់លោកកតរៈហ្នឹងហើយវិជ្ជាហ្នឹងគឺសម្មាទិដ្ឋិសម្មាសង្កប្បៈហ្នឹងចូលទៅនៅក្នុងបញ្ញាហើយធម្មមោចៈហ្នឹងគឺសំដៅយកពួកធัวជាសមាធិសម្មាវិយាមោសម្មាសតិសម្មាសមាធិហើយបានសីឡាំងជីវិតមុតតមੰងសិលហ្នឹងគឺសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោនឹងឯងធ្វើឲ្យជីវិតនឹងឧត្តមជីវិតមុតតមੰងណាហ្នឹងឯងជីវិតੰងហើយនឹងឧត្តមហ្នឹងឧត្តមੰងឧត្តមហ្នឹងទៅជាជីវិតមុតតមੰងដោយសារធัวហ្នឹងហើយទេវបុត្របានបន្តទៅអនាថមិនកទេវបុត្រហ្នឹងបានបន្តទៅថាអេតេនមច្ចាសុចឆន្ទៈគឺធัวនេះឯងធัวហ្នឹងគឺអរិយមេអង្គ8ហ្នឹងឯងដែលធ្វើឲ្យសត្វទាំងឡាយ
បាននៅសេចក្តីបរិសុទ្ធណាហ្នឹងឯងអេតេនមច្ឆាសច្ឆន្តិបានបញ្ជាក់ថាអ្នកកោតេអ្នកភនេនវីណាកន្លែងហ្នឹងនៅក្នុងបៃដកហ្នឹងខុសគ្នាកន្លែងហ្នឹងទៀតប៉ុណ្ណានៅក្នុងលេខ28អនាថមនិកាវាទសោតហ្នឹងដែលថាកម្មੰវិជាចធម្មាចៈហ្នឹងហើយមកដល់អ្នកកោតេអ្នកអ្នកធនេនវីមានថែមអ្នកទីដងតែនៅក្នុងសង្យុត្តនិកាយសគាតវៈគឺមានអ្នកបរិសេធខាងដើមតែមួយនឹងទេប៉ុន្តែខាងក្រោយមានវាគឺអ្នកកោតេអ្នកធនេនវីបានទីក្តីថាសត្វទាំងឡាយដែលប្រសើរដោយអរិយមេអង្គ8នេះមិនមែនដោយត្រកូលឬដោយទ្របទេហ្នឹងបរិសេធតែមួយហ្នឹងគឺបរិសេធទាំងពីរឯងព្រោះមានវាហ្នឹងហើយ8ម៉ាត់គេណាអ្នកកោតេអ្នកធនេអ្នកវាហ្នឹងត្រូវហ្នឹងឯងចឹងហ្នឹងគឺបើយើងសិក្សាក៏យើងមើលតាមហ្នឹងទៅបលីតាមដែលខ្ញុំណាកាន់យកព្រោះនៅក្នុងអត្ថនៅក្នុងបៃតកលេខ28អនាថបិណ្ឌកោវត្តសោតដែលថាកម្មੰវិជាចធម្មាចៈហ្នឹងប៉ុន្តែបលីអត្ថកថានៅក្នុងប្រសោតហ្នឹងធម្មោចឹងទៅណាហ្នឹងបលីអត្ថកថាហ្នឹងមកត្រូវគ្នាក្នុងសង្យុត្តនិកាយសគាតវៈហ្នឹងគឺកម្មੰវិជាចធម្មោចៈហ្នឹងឯងហ្នឹងអញ្ចឹងគឺទួកម្មយកយ៉ាងណាតាមគុណចាស់ព្រះអង្គសិក្សាបាលីតាមនឹងទៅគាត់ណាយើងបានជួបនឹងពធហ្នឹងហើយពធហ្នឹងពុទ្ធអង្គក៏ទ្រង់ប្រកាសសម្ដែងមកឲ្យព្រះអនន្តបានសបផ្សាយចូលមកក្នុងបត្រៃបៃដកហ្នឹងចឹងព្រឹកឡើងគឺព្រះអង្គប្រទានថាទេវបុត្រហ្នឹងមកពោលហើយបានព្រះអនន្តថាអូអនាថបិណ្ឌកទេវបុត្រហើយព្រះអង្គហ្នឹងឯងបានព្រះអង្គថាត្រូវហើយអនន្តអនាថបិណ្ឌកទេវបុត្រហ្នឹងបានជាព្រះអនន្តលោកមានប្រតិរិកាត្រូវមកអំពីមានពាក្យខាងចុងដែលសរសើរព្រះសិរីបុត្រហ្នឹងអញ្ចឹងចូលមកដល់គាថាទី3គាថាទី3គឺអនាថបិណ្ឌកទេវបុត្រហ្នឹងបានបញ្ជាក់ដល់ទៅតាស្មាផងចឹងណាព្រោះហេតុនោះអានឹងជាការរំលឹកសំខាន់ដល់ណាតាស្មាហេហ្នឹងចឹងតាស្មាហេបណ្ឌិតោបោសោណាព្រោះហេតុនោះបរោះដែលជាបណ្ឌិតហ្នឹងបរោះស្ត្រីដែលជាបណ្ឌិតហ្នឹងណាហ្នឹងឯងចឹងតាស្មាហេបណ្ឌិតោបោសោសម្បះសੰងអត្ថមត្តណោចំណាថាពុកមិញទៅអត្ថមត្តណាំងខុសកន្លែងហ្នឹងខ្ញុំកណាយើងមើលតាមបៃដកហ្នឹងទៅគឺសម្បះសੰងអត្ថមត្តណោគឺបានដូចថាបានឃើញនៅប្រយោជន៍របស់ខ្លួនណាហ្នឹងឯងគឺអត្ថងហើយនឹងអត្តណោទៅជាអត្ថមត្តណោហើយសម្បះសੰងហ្នឹងគឺថាបានឃើញច្បាស់នៅប្រយោជន៍របស់ខ្លួនហ្នឹងឯងព្រោះហេតុនោះបុគ្គលដែលជាបណ្ឌិតបានឃើញនៅប្រយោជន៍របស់ខ្លួនប្រយោជន៍របស់ខ្លួនហ្នឹងគឺចង្អុលទៅលើអរិយមេអង្គ8ហ្នឹងឯង
ដែលបានសម្ដែងពីខាងដើមថាកម្មង្គវិជាចធម្មោចៈសីលੰជីវិតៈមុតតម្ងហ្នឹងកលាស់គាថាប៉ុណ្ណឹងគឺបញ្ជាក់ពីអរិយមេអង្គ8ហើយអេតេនមច្ឆាសោឆន្ទៈគឺថាធ្វើឲ្យសត្វទាំងឡាយហ្នឹងបានដល់នៅសេចក្តីបរិសុទ្ធអ្នកកោតតេនៈភនេនវាមិនមែនបរិសុទ្ធដោយដាជាតិតកោលឬក៏ដោយសារទ្រព្យសម្បត្តិនឹងទេនឹងឯងតាសមាហេតន្តិតោបោសគឺព្រោះហេតុនោះណាបុគ្គលដែលជាបណ្ឌិតនឹងឯងសម្បាសង្ឃអដ្ឋមត្តណោគឺណាអដ្ឋមត្តណោគឺបានឃើញច្បាស់នៅប្រយោជន៍របស់ខ្លួននេះហើយបានបញ្ជាក់ថាយោនិសោវិជ្ជនេគឺជាទួវិបស្សនាតែហ្មងចឹងកណាយោនិសោវិជ្ជនេធម្មងហ្នឹងគឺថាពិចារណាធัวដោយយោនិសោគឺយោនិសោអ្នកសការៈហ្នឹងគឺវិបស្សនាដែលឲ្យសម្រេចនៅអរិយមគ្គប្រកបដោយអង្គ8ប្រការអនាថមិនកទេបុត្រហ្នឹងរំលឹកអញ្ចឹងចឹងតាសមាហេបណ្ឌិតោបោសោសម្បាសង្ឃអត្តមត្តណោយោនិសោវិជ្ជនេធម្មងអេវាំងតបខវិសោចតេណាគឺសេចក្តីបរិសុទ្ធរបស់សត្វទាំងឡាយហ្នឹងមានដោយប្រការដូចនេះឯងចឹងគឺនៅត្រង់កន្លែងហ្នឹងនៅត្រង់ដែលបានអប់រំចម្រើនយោនិសោវិជ្ជនេធម្មងហ្នឹងនឹងឯងដែលធ្វើឲ្យបានសម្រេចនៅអរិយមគ្គអង្គ8ហ្នឹងរួចទៅបានមកបញ្ជាក់គាថាចុងក្រោយហ្នឹងដែលធ្វើឲ្យព្រះអនន្តដឹងថាអូទេវបុត្រហ្នឹងគឺអនាថមេនិកៈទេវបុត្រហើយព្រោះព្រះសិរីបុត្រហ្នឹងទៅតែនិមន្តទៅព្រះអនន្តក៏មន្តទៅប្រទានឱវាទក្នុងអនាថមេនិកោវាទសោតហ្នឹងណានឹងឯងហើយលោកចិត្តិគាត់ក៏បាត់បង់ជីវិតទៅហើយជ្រះថ្លារົບឆ្លាញ់ព្រះសិរីបុត្រនឹងក្រៃលែងណាស់ចឹងទៅបានជាមកសរសើរសើថាសិរីបុត្រតាវៈបញ្ញាយៈសីលេនៈឧបសមេនចៈយោហេណាកន្លែងនឹងខុសគ្នាទៀតទាំងនៅក្នុងបីដកលេខ28ណាថបណ្ឌិកោវាទសោតនឹងគឺយោហេហើយនៅក្នុងសង្យុត្តនិកាយសកេតវៈនឹងយោបេណាបោសអេនឹងឯងចឹងនឹងឯងយោបេតារកតោភិក្ខុអេតាវៈបរមោនឹងឯងចឹងហើយបើតាមញមណាយកបាលីយកតាមសង្យុត្តនិកាយសកេតវៈកណាប៉ុន្តែដល់មកប្រែយើងយកសេចក្តីប្រែតាមអនាថបណ្ឌិកោវាទសោតគឺប្រែយើងសោតឲ្យត្រូវគ្នាណាបើយើងសោតដោយនិមន្តជើញទៅវត្តចេតពុនអីគឺតាល់តែគុណចាស់ធ្វើជាកដាស់មួយអញ្ចឹងទៅអានឹងចែកគ្នាទៅអានឹងបានសោតត្រូវគ្នានឹងឯងយកបាលីតាមបីដកលេខ29សង្យុត្តនិកាយសកេតវៈហើយដល់ទៅប្រែយើងប្រែបីដកលេខ28វិញសេចក្តីប្រែហ្នឹងអានទៅពីរោះគួរឲ្យជ្រះថ្លាសោតតាមសេចក្តីប្រែហ្នឹងតាមបីដកហ្នឹងទៅណានឹងឯងហើយចែកគ្នាទៅសោតទៅពីរោះបើណាពីព្រមបីដកលេខ29សកេតវៈហ្នឹងប្រែមកខាងចុង
ប្រែមកត្រឡប់គ្នារៀងរៀងជ្រិះអាចថាកម្មយកសេចក្តីខុសឬក៏អាចជជែកគ្នាទៀតព្រោះសេចក្តីត្រង់ដែលថាសារីពតតាវៈបញ្ញាយៈសៃលេណឧបសមេនចៈយោបេបារកតោភិក្ខុអេតាវៈបរមោសយាតិនឹងគឺសេចក្តីនៅក្នុងបេដកលេខ29ហ្នឹងត្រង់សគាធវៈហ្នឹងលោកប្រែថាប្រែកលាស់គាថាខាងដើមហ្នឹងត្រូវគ្នាហើយអត់អីទេគឺថាមានតែព្រះសិរីបុត្រមួយអង្គហ្នឹងឯងគឺសិរីបុត្រតាវៈមានតែព្រះសិរីបុត្រមួយអង្គដែលមាននៅបញ្ញាមានសិលហើយនឹងគុណគឺសេចក្តីស្ងប់នេះបញ្ញាយៈសៃលេនឧបសមេនចៈនេះអានឹងឯងដែលសរសើរព្រះសិរីបុត្រនឹងហើយបានបន្តមកថាយោបេឬក៏យោហេនេះនឹងឯងយោហេយោបេអីក៏ឲ្យត្រូវគ្នាអញ្ចឹងទៅយោបេក៏បេទាំងអស់គ្នាអញ្ចឹងទៅយោបេបារកតោភិក្ខុអេតាវៈបរមោសិយានឹងឯក្តីលោកប្រែថាបុគ្គលដែលមាននៅគុណមាននៅគុណសម្បត្តិណាដូចនេះទៅបានដល់នៅបរិនិព្វានអាហ្នឹងប្រែសេចក្តីហ្នឹងវាយើងអាចយកសេចក្តីទៅវាលំបាកត្រង់ដែលថាដល់មានគុណដូចនេះដូចព្រះសិរីបុត្រហ្នឹងតើបមានដាក់តើបទៀតទៀតតើបបានបរិនិព្វានអាហ្នឹងលោកប្រែសេចក្តីត្រឡប់គ្នាហើយនៅក្នុងអនាថាបិនិកោវត្តសោតលេខ28លោកសម្រួលសេចក្តីត្រូវតាមអធិកថាលោកប្រែមិនមែនថាបុគ្គលមានគុណដោយព្រះសិរីបុត្រនឹងតើបរិនិព្វានទេលោកប្រែត្រង់ដែលថាយោបេបារកតោភិក្ខុនេះថាភិក្ខុឯណាយោណាភិក្ខុឯណាដែលបារកតោនេះបានដល់នៅត្រើយគឺព្រះនិព្វាននឹងឯងគឺមានគុណប្រមាណអស់ត្រឹមប៉ុណ្ណេះឯងអេតាវតាបរមោណាហ្នឹងឯងអេតាវៈណាអេតាវៈបរមោសិយាតេហ្នឹងក៏បញ្ចប់ទៅអេតាវៈបរមោគឺថាក្រៃលែងអស់ត្រឹមប៉ុណ្ណេះឯងអាហ្នឹងគឺសេចក្តីហ្នឹងគឺយើងយកសេចក្តីបានពេញហ่ะព្រះអត្ថកថាក៏លោកបញ្យលគឺបានដេកថាភិក្ខុឯណាដែលបានដល់នៅត្រើយគឺព្រះនិព្វានគឺមានគុណអស់ត្រឹមប៉ុណ្ណេះឯងគឺអស់ត្រឹមព្រះសិរីបុត្រនឹងហើយដែលជាសាវកចម្បងដែលមានបញ្ញារួងបន្តពីព្រះពុទ្ធអង្គមកនឹងមានអ្នកណាមានបញ្ញាដោយព្រះសិរីបុត្រនឹងទៀតទេអញ្ចឹងដោយសិលដោយឧបសមៈនឹងក៏ប្រព្រឹត្តទៅតាមបញ្ញានឹងគុណអស់ត្រឹមប៉ុណ្ណឹងហើយប៉ុន្តែបើប្រែត្រឡប់មកវិញថាភិក្ខុណាដែលមានគុណដូចនេះទៅបានដល់នៅព្រះនិព្វានអាហ្នឹងវាតល់តែមានគុណដូចព្រះសិរីបុត្របានបរិនិព្វានហើយចុះព្រះអរហន្តសម្បើមទៀតដែលមិនមានគុណស្មើនឹងព្រះសិរីបុត្រនោះអាហ្នឹងឯងអាហ្នឹងគ្រាន់តែប្រែត្រឡប់គ្នាទៀតប៉ុន្តែនៃខុសគ្នាហ្នឹងឯងនៃខុសគ្នាអញ្ចឹងគឺថាយោបេបារកតោភិក្ខុ
ភីខោឯណាដែលបានដល់នៅត្រើយគឺព្រះនិព្វានណាគឺភិក្ខុនោះមានគុណក្រៃលែងអស់ត្រឹមប៉ុណ្ណេះឯងគឺអស់ត្រឹមព្រះសិរីបុត្រនឹងឯងនឹងគឺយើងប្រែយកសេចក្តីនឹងទៅតាមអនាថបិណ្ឌកោវាទសូត្រនឹងគឺសេចក្តីប្រែបើថាបាលីគឺត្រូវជាមួយនឹងអត្ថកថាគឺក្នុងលេខ29នឹងចឹងទៅចឹងនឹងដោយបង្និតអីក៏ចូលចិត្តធ្វើចឹងចឹងចែកទៀតញោមអីចឹងទៅក៏ពិនិត្យតាមនឹងចុះនឹងឯងបញ្ជាក់ដល់លោកគ្រូបាលីអីអីទៅតាមនឹងទៀតទៅព្រោះបាលីមានខុសគ្នាដល់ទៅ3កន្លែងគណាខុសគ្នា3កន្លែងមួយគឺមួយធម្មោមួយធម្មាហើយមួយទៀតនឹងអ្នកកោតេអ្នកធនេនវាមួយអ្នកកោតេអ្នកអ្នកធនេនវាមានអ្នកមួយលើកន្លែងហ្នឹងអាហ្នឹងគឺត្រូវយើងពិនិត្យតាមហ្នឹងអញ្ចឹងទៅដល់ដើម្បីយើងសោតទៅឲ្យស្រស់គ្នាណាហើយនឹងមួយទៀតគឺយោហេហើយនឹងយោបេហ្នឹងឯងទេហើយសេចក្តីប្រែគឺសម្រួលនៃតាមព្រះអត្ថកថាគឺបានដីថាមានតែព្រះសិរីបុត្រមួយអង្គប៉ុណ្ណោះដែលបាននៅបញ្ញាមានសិលមានសេចក្តីស្ងប់នឹងដែលដល់ព្រមទៅដោយគុណនឹងទោះជាភិក្ខុដតីណាដែលបានដល់នៅត្រើយនៃព្រះនិព្វានក៏មានគុណដល់ក្រៃលែងអស់ត្រឹមប៉ុណ្ណេះឯងនឹងគឺសេចក្តីដែលយើងបានទទួលមកគឺយើងសិក្សាយើងជ្រះថ្លាជាមួយគ្នានឹងអាវាទពាក្យរបស់លោកសិទ្ធិអនាថមេនកៈទេវបុត្រហើយព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងឲ្យវិខទាំងឡាយបានស្ដាប់បានរៀននៅក្នុងពាក្យទាំងអស់ហ្នឹងគឺព្រះអង្គទ្រង់លើកសិទ្ធិអនាថបណ្ឌិតតាំងពីគាត់មិនតាន់អស់ជីវិតណាឲ្យវិខទាំងឡាយរៀនតាមពាក្យលោកសិទ្ធិហ្នឹងក្នុងការសង្កត់សង្កិនពួកនិក្រន់អីអីទាំងអស់ហ្នឹងនៅក្នុងអង្គុត្រនិកាយទេសកនិបាតឲ្យពាក្យអនាថបិណ្ឌកទេវបុត្រនេះព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យព្រះអនន្តហើយព្រះអនន្តហ្នឹងក៏ប្រកាសមកពួកជាពាក្យរបស់ព្រះអរិយបុគ្គលទីណៃសំខាន់ត្រង់ដែលថាកម្មੰវេជាចធម្មោចសីលੰជីវិតមុតមੰងអេតេនមច្ឆាសច្ឆន្តិអ្នកកោតេអ្នកធនេនវាគឺអរិយមេអង្គ8នេះឯងចឹងគឺថាកម្មវិជាហើយនឹងធัวនេះហើយសិលដែលធ្វើជីវិតនឹងឲ្យឧត្តមឧត្តមប្រសើរនេះឯងដែលសត្វទាំងឡាយនឹងបរិសុទ្ធដោយសារធัวគឺអរិយមេអង្គ8ប្រការនឹងមិនមែនបរិសុទ្ធទៅដោយត្រកូលឬក៏ដោយទ្រពទេនឹងគឺយើងមានធម្មសម្បត្តិនឹងជាសំខាន់សម្រាប់ជាទីពឹងនៃពុទ្ធបរិស័ទយើងនឹងសប្បាយរីករាយជាមួយធម្មញាតធម្មមិត្តរៀនរស់នៅឲ្យអ្នកដតីបានទីក្តីសុខគឺដោយវាចារបស់យើងដែលនិយាយទៅពាក្យពិតមានប្រយោជន៍និយាយអ្វីអ្វីគឺយើងដឹងហើយតែនិយាយទៅអ្នកដតីបានទីក្តីសុខនឹងជីវិតរបស់យើងនឹងវាមានគុណមានតម្លៃមានប្រយោជន៍ជាមលប់ដល់អ្នករតីនឹងគឺពិសេសណាស់នឹងឯងហើយបើប្រព្រឹត្តទៅដើម្បីអ្នករតីកើតຕົកលំបាកវិនិច្ឆ័យវិន័យដោយសារតែពាក្យសម្ដីរបស់យើងវាទៅជាគូថៈភិន័យដែលធ្វើឲ្យអ្នកស្ដាប់នឹងវង្វេងច្រឡំអីអីចឹងទៅគឺយើងមានខ្លឹមសារអីទៅចឹង
នឹងឯងអានឹងបានថាយើងនឹកមករីករាយថាកើតមកជាមនុស្សដែលងាយបានកើតមកយើងអរគុណបុណ្យអរគុណមាតាបិតាដែលបានចិញ្ចឹមបីបាច់មើលថែមកយើងប្រើប្រាស់កាយជាផ្លូវមួយវាចាផ្លូវមួយចិត្តផ្លូវមួយឲ្យបានសេចក្តីសុខទាំងខ្លួនឯងទាំងអ្នកអតីពេលណាដែលយើងគិតគឺយើងរៀនគិតរឿងល្អល្អដើម្បីនៅជាសុខដោយខ្លួនឯងហើយយើងនិយាយរឿងល្អល្អឲ្យអ្នកអតីស្ដាប់បានសេចក្តីសុខធ្វើអីអីឲ្យអ្នកអតីបានសេចក្តីសុខវាសំខាន់ណាស់ណាមនុស្សយើងតែកាលណាគេត្រូវការទៅវាមានតម្លៃហើយមុននឹងចាកលោកនឹងទៅយើងប្រើដៃប្រើជើងប្រើពាក្យសម្ដីដើម្បីឲ្យអ្នកអតីបានសេចក្តីសុខអញ្ចឹងទៅវាសន្សំឧបនិស្ស័យល្អទៀតដែលនឹងទទួលលោកកតរៈភួរទៅបានអញ្ចឹងសូមឲ្យពុទ្ធបរិស័ទយើងបានពិចារណាក្នុងការប្រើប្រាស់អត្តភាពនឹងឯងសូមអនុមោទនា